test cái chuẩn chất tí sá hà cầm vị thi bọt ở miền thang ngày ní rùm miền đông đăng chạy ạ. Tí kết rộng khẳng thư chuẩn ẩm nói ôi cổ ma công phía đôi xa chùm ngư Covid đập rộng buồn. Tùm đánh viết miền ạ tra chiếng bài sập thịt rồi không nông bọt bọt xa tùm đợp. Còn tóc ca phía bọt đại sọc trắng kết án bọn chô chân nắm ôi nạc rõ. Nôm kriếp tăng phước trên chỗ đau phần lật xâm rắp bọn chỗ chân nằm. Test tăng cái chân chất tìm mẹ trầy. Cảm vị thi bằng chi sau cập hiệp electronic PC COVID chui thuở ôi sổ kết bằng thêm nơi xâm mặt thập hiệp bởi ca chạm vaccine đôi khuôn ánh. Bởi chi chân ai chắp bàn bằng bình bọt đồ miến tam sạc đầy này nóm bởi bọc cửa xuống sau khắp hiệp bàn. Cảm vị thi thăm mây mùi tiết cư cập bộ cửa đá xa nám chui bởi chi chân đã xa bàn rụp thoát bàn đa lịch khách bằng chìa đôi chìa bằng chìa ca chạm vaccine. Bệnh giác ca thuê tế, bệnh giác ca chia bị chấm ngư Covid, đâm bay nghị sử dụng ca chấm riêng bởi cả. Tam tù lê gọc bác mấy chế mệnh đốt bài chế của chia bằng ca tốc cách ảnh xong chấm ngư Covid đập rộng buôn ôi đăng thà. Kết đoàn tháng ngày tiết đập rộng mùi mẹ cả ra, khăn nông tu tiên bảo tế. Miên bởi dì chuẩn chiếng xăm sắp bay liên pram rồi bọn nẹ, bàn bà ca mạo vị thí PC Covid. Bực tháng ngày tiết mập hay mùi mạc cả ra, thân nạc nông kênh nạc Kamatika bởi chí chún, kênh nạc bởi tí phụ đâm nàng rõ sập hía, môn tí bỏ lạc cắm dự thị chún bí ca nâng xung công mật kích, tí krong cần thứ. Bạn ảnh chứng một xua sụp túc, lực tực chất nâng chún ẩm nói ốc bà thấm, đoàn khám mênh công bí, đôi xa ác xâm chùm ngư Covid ở bà bún, nơi lơ phù mì xác khăn kiều. Bởi tí phụ bạn ảnh chứng một xua sụp túc, nâng lực tực chất bà ôn, châu Hoàng Giá, nâng bà ôn châu Ngọc Giá Hắn, công bí mặt ái, nâng anu sang cách bàm bí, sang cách cây khê. จุดมุกปฏิภูโลกยังตั้งเหียงอนุปรเทศอาจารย์ไตรคณะกรรมการประจิจุนติกรงกังเถอบานใจกรมเล็กได้ตุบรุ่ยชื่อจับประปาปอนปอนโดยสังคมทางกรุสตาปอนปอนชับลมเนื้อบานสมารดิจุมเนรอการลุบบักดับใบกึศอันอ้อยปอนระหดดัลมีนไว้วัฒนาการเอากาศนี้มันตีปลกรรมยุทธจุนปีการหนึ่งสังกรมกัจติกรงกังเถอบานจุนประอปธรรมอ้อยปอนมันเนจจุมนวนปรำเหรียญดมได้เจ็บรักระบักมูลนิธิกอมเปียเกาะมาเวียดนามเจรนากลายเป็นนุปฏิภูเนื้อเทมแตงจุนปอนปอนเนื้ออาวปงสวัสดิเพียบเสกขบก
ប្រតិភូបានអញ្ជើញមកស្ទូស្ទុកនិងលើកទឹកចិត្តប្អូនបានរួមកម្លាំងគិតអានទាំងសម្ភារៈនិងស្មារតីផ្ដល់នូវក្តីស្រឡាញ់និងភាពកក់ក្តៅឲ្យប្អូនៗពិសេសគឺក្នុងឱកាសបុណ្យចូលឆ្នាំវៀតណាមដោយស្មារតីមិនទុកឲ្យអ្នកក្រអត់ទទួលបុណ្យចូលឆ្នាំវៀតណាមកងទ័ពការពារព្រំដែនខេត្តសុកចាំងកំពុងផ្សព្វផ្សាយអនុវត្តសកម្មភាពជាក់ស្ដែងជាច្រើនក្នុងការគិតអានឲ្យប្រជាជននៅតំបន់សមុទ្រមានលក្ខណៈទទួលបុណ្យចូលឆ្នាំដោយសប្បាយរីករាយកម្មវិធីឆ្នាំថ្មីការពារព្រំដែនប្រជាជនទទួលបានភាពកក់ក្ដៅដែលរៀបចំធ្វើឡើងនៅប៉ុស្តិ៍ការពារព្រំដែនវិនហៃនិងប៉ុស្តិ៍ការពារព្រំដែនឡៃហ្វា បានជូនអំណោយបុណ្យចូលឆ្នាំវៀតណាមចំនួន200ចំណែកដល់បណ្ដាគ្រួសារកូនយោបាយគ្រួសារក្រត្រូវរងឥទ្ធិពលអាសន្នជំងឺកូវីដ-19 និងអាហារូបករណ៍មក២៣ចំណែកនីមួយៗតម្លៃ1លានដុល្លារដល់ប្អូនៗសាសានុសិស្សក្រចំនួន បណ្ដាយុទ្ធជនបកការពីប្រំដែនបានធ្វើដំណើរតាមផ្លូវដីចម្ងាយជាង10គីឡូម៉ែត្រមកកាន់ប្រទេសអូនដាវសំណាំងសិស្សអនុវិទ្យាល័យនិងវិទ្យាល័យឡៃវ៉ាប្អូនសំណាំងជាសិស្សបានប៉ុស្តិ៍ការពីប្រំដែនឡៃវ៉ាទទួលទំនុកបំរុងក្នុងកម្មវិធីជំនួយប្អូនទៅសាលាគ្រួសារប្អូនក្រីក្រឪពុកម្ដាយទៅធ្វើការស៊ីឈ្នួលធ្វើបើក្នុងលក្ខណៈលំបាកប៉ុន្តែស្នាដៃរៀនសូត្ររបស់ប្អូនរៀងរាល់ឆ្នាំសុទ្ធតែសម្រេចជាសិ
năm chui oi ôn nâng cửa xá tu tu là ông nó bôn chốt năm ban bình lính pra cóp đòi phía quạt đài.
ថ្ងៃនេះបានពូពូកងតបការពីព្រំដែនជូនអាហាររូបករណ៍ខ្ញុំត្រេកអរណាស់ស្ថានភាពរបស់ខ្ញុំក្រលំបាកពុកម៉ែទៅធ្វើការស៊ីឈ្នួលដើម្បីចិញ្ចឹមពីអ្នកបងប្អូនខ្ញុំរៀនសូត្រក្រោយពេលទទួលបានអាហាររូបករណ៍នេះខ្ញុំនឹងចំណាយឲ្យចំគោលដៅដើម្បីរៀនសូត្រឲ្យបានល្អសូមអរគុណពូពូកងតបការពីព្រំដែនដែលបានជំនួយអាហាររូបករណ៍ឲ្យខ្ញុំ ចំណែកលោកលីញុងនៅភូមិព្រៃចោបបេឃុំឡៃវ៉ាឆ្នាំនេះអាយុជាង60ឆ្នាំហើយរស់នៅក្នុងប្រទេសកម្រិត4កំពុងត្រូវទ្រត់ទ្រោមមានតែពីអ្នកប្តីប្រពន្ធនឹងចៅគ្រួសារក្រីក្រគ្មានដីវប្បកម្មថ្មីបើមានវ័យចាស់ប៉ុន្តែពីអ្នកប្តីប្រពន្ធនៅតែត្រូវទៅធ្វើការស៊ីឈ្នួលដើម្បីរកប្រាក់គិតអានក្នុងគ្រួសារនិងចិញ្ចឹមចៅដែលអាយុទៅតែ6ឆ្នាំកាលពីពីឆ្នាំមុនប៉ុស្តិ៍ការពារព្រំដែនជំនួយគោឲ្យគ្រួស
ាន1ឆ្នាំគូមេកើតកូនលោកលោកគូយកប្រាក់មកជួសជុលផ្ទះនិងក្រលគូឆ្នាំនេះដោយសារអាសន្នជំងឺ Covid-19 កូនកូនទៅធ្វើការនៅឆ្ងាយគ្មានប្រាក់ផ្ញើមកហេតុនេះជីវភាពគ្រួសារត្រូវជួបលំបាកយ៉ាងខ្លាំងពេលបានការចាប់អារម្មណ៍ចែករំលែករបស់កងតបការពារព្រំដែនក្នុងបណ្ដាថ្ងៃជិតដល់បុណ្យចូលឆ្នាំវៀតណាមលោកញុងរីករាយណាស់ជួបកម្មធិមិនខ្ញុំត្រេកអរណាស់អាស្រ័យប៉ុស្តិ៍ការពារព្រំដែនគិតអានអំពីលក្ខណៈឲ្យគ្រួសារបានក្រណត់បើច្រើនគ្រួសារខ្ញុំក្រីក្រអាស្រ័យបានប៉ុស្តិ៍ការពារព្រំដែននិងភូមិភាគចាប់អារម្មណ៍ឱកាសបុណ្យចូលឆ្នាំនេះបានទទួលអំណោយខ្ញុំត្រេកអរណាស់ជូនពរកងតបការពារព្រំដែនមានសុខភាពបរិបូរណ៍ដោយស្មារតីពោជាផ្ទះព្រំដែនជាមេត្តាភូមិជនរួមជាតិបងប្អូនសាច់ញាតិកម្មវិធីឆ្នាំថ្មីការពារព្រំដែនប្រជាជនទទួលបានភាពកក់ក្ដៅបានក្លាយជាប្រពៃណីល្អស្អាតក្នុងរាល់ឱកាសបុណ្យចូលឆ្នាំវៀតណាមកម្មវិធីនេះដើម្បីជាការអំណរគុណគ្រួសារទាំងឡាយបានរួមដំណើរជាមួយកងកម្លាំងការពារព្រំដែនក្នុងកិច្ចការពារសិទ្ធិអធិបតេយ្យភាពព្រំដែនជាតិផងនិងរួមកម្លាំងជាមួយទូទាំងប្រព័ន្ធនយោបាយគិតអានឲ្យបណ្ដាគ្រួសារគោលនយោបាយគ្រួសារក្រលំបាកមានលក្ខណៈទទួលអំណរបុណ្យចូលឆ្នាំថ្មីដោយក្តីសប្បាយរីករាយក្នុងគម្រោងការអភិវឌ្ឍទីផ្សារក្នុងប្រទេសផ្សារភ្ជាប់នឹងការចលនាជនវៀតអតិភិបប្រើទំនិញវៀតណាមដោយគោលដៅរក្សាអត្រាទំនិញវៀតក្នុងប្រព័ន្ធផ្សារទំនើបឲ្យបានជាង 85% បង្កើនអត្រាទំនិញវៀតណាមក្នុងប្រព័ន្ធផ្សារទំនើបឲ្យបានជាង 80%ថ្មីបើត្រូវរងឥទ្ធិពលធ្ងន់ធ្ងរដោយសារអាសន្នជំងឺ COVID-19 ក្តីប៉ុន្តែគោលដៅនេះកំពុងបានអនុវត្តជាសន្សឹមហើយតាមរបាយការណ៍របស់ក្រសួងឧស្សាហកម្មពាណិជ្ជកម្មឲ្យដឹងថាសប្តាហ៍នេះទំនិញវៀតដែលកំពុងដណ្ដើមបានទីផ្សារដោយអត្រាខ្ពស់ភាគច្រើនគឺបណ្ដាកន្លែងចែកចាយក្នុងប្រទេសដោយឡែកក្រុមមុខទំនិញប្រើប្រាស់ចាំបាច់មានអត្រាជាង 80% ក្រុមមុខទំនិញកសិផលសម្រេចអត្រាជាង 90%នេះគឺជាការមានប្រៀបដើម្បីអង្គភាពអាជីវកម្មផលិតវៀតនិងបណ្ដាអង្គភាពចែកចាយមានឱកាសអភិវឌ្ឍថែមទៀតនាពេលខាងមុខឆ្នាំ2021សរុបចំនួនអាជីវកម្មលក់ទំនិញរាយក្នុងប្រទេសទាំងមូលសម្រាប់ជាង 3,900,000 លីដុំកើន 0.2% ប្រៀបនឹងឆ្នាំមុនពេលដែលអាសន្នជំងឺកំពុងកើតឡើងស្មុគស្មាញទីផ្សារក្នុងប្រទេសបានក្លាយជាទម្រង់យ៉ាងមួនឲ្យទំនិញវៀតមានចរន្តសកម្មភាពតភ្ជាប់រវាងផ្គត់ផ្គង់និងតម្រូវការបានធ្វើឡើងជួយធានាប្រភពផ្គត់ផ្គង់ទំនិញនិងលំនឹងតម្លៃតាមគោលដៅដែលបានដាក់ចេញដល់ឆ្នាំ2025និងមានអ្នកប្រើប្រាស់ក្នុងប្រទេសជាង 90% បានដឹងដល់ការចលនាក្នុងដំណាក់កាលថ្មីប្រញាប់ប្រញាល់មួយមីញឹកនោះជាប្រការដែលអាចយល់បានក្នុងបណ្ដាថ្ងៃជិតដល់បុណ្យចូលឆ្នាំវៀតណាមបណ្ដាវិស័យស្ទើរតែទាំងអស់សុទ្ធតែប្រញាប់ធ្វើឲ្យរឹករលការងារឲ្យបានឆាប់បំផុតដោយឡែកចំពោះសេវាប្រកលទំនិញឬក៏នៅហៅថាស្ទីពើពេលនេះជាដំណាក់កាលមួយមានញឹកដែលតម្រូវការដឹកជញ្ជូនទំនិញកើនឡើងដោយចៃដន្យបទជការបានកក់សម្គាល់នៅទីក្រុងកន្ធើទៅដល់កន្លែងត្រួតពិនិត្យប៉ុស្តិ៍ដំណើរទទួលទំនិញនិងយកទៅប្រកលបណ្ដាថ្ងៃនេះការងាររបស់លោកប្រព្រឹត្តឡើងតាំងពីព្រឹកព្រលឹមដល់ពេលរសៀលយប់ទោះជាគ្មានពេលវេលាឈប់សម្រាកប៉ុន្តែចំពោះលោកចូលឆ្នាំជារដូវសប្បាយជាពេលវេលាដើម្បីរកបន្ថែមប្រភពចំណូលប្រភពតំណែងតាមលិខិតកក់តំណែងវាសបាយជាងថ្ងៃធម្មតាព្រោះអីមានបរិយាកាសដូចជាចូលឆ្នាំមកដល់ជួយឲ្យអ្នកដែលនៅឆ្ងាយមិនទៅស្រុកកំណើតបានយើងនាំយកតំណែងឲ្យគេប៉ុន្មានឆ្នាំជិតៗនេះសេវាប្រកលតំណែងគឺមិននៅចំណែកទៀតឡើយចំពោះប្រជាជនជនបទនៅទីក្រុង
tăng pi ca pro col tầm nính tinh tầm nính tam sầm nấm po đòn mô tô đốp online tiếng ơ sắp tại bàn bầm ra đòi mặt chót ơ bị chật đôi chân này hái bàn đạt ngay kết bon cho chân Việt Nam xe bàn này bàn nhiều a à tiếp hiệp chơi rồi bà số pro col tầm nính đôi khuôn anh bà mình ai cầm nót bán bề bề lía chạy sẽ đành còn tại búc cư xì pơ nâng một đòn phliêm chắp rồi ha bê thuê lịch khách rủi rõ miền bà nhà hà vậy cư kế co chùm núi dương khá nhóm đài Pranyapranyal, Chaproha Bampot, Pel Procol Tom Leng, Chum Noi Pinyo, Doi Opichet, Pel Chul Opasa Away Mui, Nuku Chia Chum Nick Lictolo, Robaseva Sipper, Prasant Hai Tamada, Mulatani, Procol Tom Leng, Kit Mui Pon Likat Got Tom Leng, Tai Kanong Damnakal Mumian Yakni, Tua Lake Ni, Bankan Lang Thuy Dong. ហេងឡាវិកទិញយំស៊ីបឺឡាសប្តាហ៍ថ្ងៃការជ្រើសរើសស៊ីបឺគឺតែងតែជ្រើសរើសរៀងរាល់ថ្ងៃដើម្បីឆ្លើយតបលិខិតកក់តំណែងកាន់តែកើនឡើងរបស់ភ្ញៀវផ្នែកខាងទទួលព័ត៌មានស្ថានីយ៍ទូរសាពថែទាំភ្ញៀវតំណែងយើងខ្ញុំតែងតែសរុបលិខិតកក់តំណែងរបស់ស៊ីបឺម្នាក់ម្នាក់ដើម្បីកាត់បន្ថយពេលវេលាប្រគល់តំណែងបុណ្យចូលឆ្នាំជិតមកដល់ហើយអ្នកណាក៏ចង់វិលមកផ្ទះដើម្បីបានជួបជុំគ្រួសារប៉ុន្តែរៀង
មានភូមិរបបផ្សេងមួយក៏កំពុងដំណើរការយ៉ាងពុះពោមិនចាញ់នឹងឱកាសអំណោយចូលឆ្នាំនោះដែរនោះគឺនំគ្រាបតឹងភឿស្រុកលៃយុងខេត្តដងថាបដំណាក់កាលនេះមានមីងនៅភូមិរបបហាក់ដូចរលឹកពីយប់ទល់ភ្លឺធ្វើការអត់ឈប់ដៃដើម្បីផ្គត់ផ្គង់តាន់ពេលសម្រាប់ផលិតផលទីផ្សារចូលឆ្នាំ ភូមិរបបផ្សេងមួយភូតគងបណ្ដាប្រភេទនំប្រហែល15ប៉ុនច្រើនបំផុតគឺនំគ្រាបផ្អែមមានរសជាតិម្លន់របស់ដូងក្លិនក្រអូបនៃល្ងលីងតឹងភឹកជាងមួយខែមុខនេះចុងក្រានបានបញ្ចេញផ្សែងចិនជប់ទាំងថ្ងៃនេះធ្វើឲ្យភូមិនំគ្រាបតឹងភឹកដូចជាកោះកោជាងនោះក៏ជាសញ្ញាបញ្ជាក់ថាភូមិនំគ្រាបល្បីឈ្មោះលៃវងបានឈានចូលរដូវផលិតពេលចូលឆ្នាំ ជាង30ឆ្នាំផ្សារភ្ជាប់នឹងភូមិធ្វើនំគ្រាបដៃតាំងធ្វើរបស់អ្នកស្រីលេធីតាងយ៉ាងថ្នាក់ក្នុងដំណាក់កាលនីមួយៗទើបធ្វើបាននំមូលស្អាតចំពោះអ្នកស្រីចំនួននំធ្វើបានក្នុងរដូវចូលឆ្នាំគ្មានចំណុចផ្សេងនិងរាល់ឆ្នាំទេក៏កើនរាប់សិបដងប្រៀបនឹងថ្ងៃធម្មតាដែរថ្ងៃធ្វើគេទូចាំងក៏មកធៀងថ្ងៃធម្មតាខ្ញុំធ្វើមួយលើក1000នំឥឡូវធ្វើប្រហែល1200ឬ1200នំធ្វើប៉ុន្មានលក់ប៉ុណ្ណឹង ពិសេសគឺមានមីងទីនេះទិញដាក់ធុងផ្ញើទៅទីក្រុងប្រហែល1ខែមុខនេះគេទិញច្រើនណាស់ភ្ញៀវយកទៅលក់នៅផ្សារហើយឥឡូវធ្វើប៉ុន្មានលក់អស់ប៉ុណ្ណឹងថ្មីបើចំនួនកូវីដ-19មិនទាន់អស់ក្តីប៉ុន្តែបច្ចុប្បន្នមានច្រកជែងលំនឹងគុំតឹងភឿសប្តាហ៍នេះមានជាងដប់គ្រួសារធ្វើនំមកខ្ញុំមួយថ្ងៃមួយគ្រួសារធ្វើបាន1500នំបច្ចុប្បន្នក្រៅពីគ្រួសារមួយចំនួនដែលបង្វែរមកធ្វើដល់ម៉ាស៊ីន គឺគ្រួសារភិជ្ជរ៉ានៅតែធ្វើហត្ថកម្មរបរធ្វើនំគ្រាបក៏នឿយហត់បង្គួប៉ុន្តែរដូវចូលឆ្នាំនៅតែជាដំណាក់កាលរកស៊ីមានបានហេតុនេះគ្រួសារភិជ្ជរ៉ានសុទ្ធតែមានក្តីរីករាយអស់ពីចិត្តនិងរបរមួយម៉ោកយកភៀវដោឡាទៅធឹកមកដល់មួយយប់ខ្ញុំក្រោកឡើងញីម្សៅក៏ដូងដល់ម៉ោង12យប់ខ្ញុំធ្វើរហូតដល់ម៉ោង4រសៀលថ្ងៃក្រោយទើបឈប់ពីព្រោះមានតែរដូវចូលឆ្នាំប៉ុណ្ណោះ ទើបខ្ញុំធ្វើរូបបង្អែកលើរបរនេះរងចាំដល់ថ្ងៃចូលឆ្នាំដើម្បីបងប្អូនមានការងារធ្វើទូទាត់ប្រចាំថ្ងៃរដូវផលិតពេលចូលឆ្នាំភូមិរបរស្ទើរតែទាំងអស់ស្ទើរតែបង្កើនល្បឿនធ្វើសកម្មភាពនឿយហត់ពេញមួយយប់ទល់ភ្លឺក៏ជាការងារធម្មតារបស់អ្នកប្រកបរបរសប្បាយចិត្តបំផុតគឺមានមីងរក្សាបានការផ្សារភ្ជាប់នឹងរបរឪពុកម្ដាយផ្ទះកូនស្នងបន្ត ដោយបំណងរួមចំណែកបន្ថែមរសជាតិឲ្យជីវិតក៏ដូចជាមានបន្ថែមប្រាក់ចំណូលដើម្បីអំណរបុណ្យចូលឆ្នាំបានសក្តិដំនិងរីករាយស្តាប់ដែរជាទីក្រុងកំពុងមានការផ្លាស់ប្តូរឥតបង្អង់កន្លែងរក្សាសំណង់ស្ថាបត្យកម្មបុរាណជាច្រើនកន្លែងដែលមនុស្សរួមរស់ដោយសម្រភសម្រួលជាមួយធម្មជាតិនិងជាកន្លែងមានដងទន្លេនាំមកនៅជាជាតិយ៉ាងសម្បូរ ប៉ុន្តែពេលនិយាយដល់ស្តាដែកអ្នកណាក៏ចាប់ទុកនេះជាពិភពផ្កាលម្អនៃតំបន់ដីភាគខាងត្បូងបានប្រសិទ្ធនាមថាជាទីក្រុងផ្កាតំបន់ព្រៃទន្លេបងប្អូននៅទីនេះមិនគ្រាន់តែដាំផ្កាលម្អសម្រាប់លក់ប៉ុណ្ណោះទេនៅថែមទាំងដាំផ្កាសម្រាប់ធ្វើទេសចរទៀតផងមណ្ឌលទេសចរផ្កាលម្អស្តាដែក
chia cành lạnh đẹp như tê sẽ cho bị bác cầm lộn bán về một đoàn khách đồng thạp nơi tình nít miền phá ca lùm ọ bộ rán đem chấp mạc đâm khăn đồng phấn nâng chầm ca phá ca tâm hôm đập mùi bọn mẹt gà rế xâm rạp bầm rớp như tê sẽ cho đôi chầm đánh bí xe này hỡi tớ mới chắc đã cho mô oi mình đâu tê sẽ cho rồi bác luôn thà phá ca lùm ọ xa đẹp khăn đồng mặt đôi chầm ca nít miền phá ca đã tới mà phây bạp hết đôi lấy tê phá ca cổ láp miền đã tới rộp xa bạp hết thiếp xâm bộ bếp này hỡi bạn bằng có chia chầm rạch lịch thổ tiệm tiền phân nhu tê sẽ cho khi nhóm chọn ở phân nhu mộc tình này bên ná cọ miền phạc ca tiệm ốc hết ní khi nhóm miền con chua phô lật phạc ca hay khi nhóm đã châu thô cả ná phạc ca thô ní rực rì khi nhóm dọc tờ thay to mộc vinh hỡi dọc phạc ca thô xên mộc đặc chùm nua khi nhóm thơ được chia chầm ca phạc ca nợ Đà Lạt anh chân vì sẽ phạc ca nợ tình ní chia phạc ca đảm bằng cách đầu hết ní vía rì xo na nơi tì cửa rộng xa đếc, miền cần đánh tế sẽ cho chạy trấn, sắp chóp cho mỗi phát ca lùm ọ. Trong ca chấp ba ngọc láng, cư chia cần đánh tế sản á lịch thư lâu thăm mây mũi. Bạn phát nhu tế sẽ cho chạy trấn, một rốt, bộ ấy kể bì xuân phát ca rịt rõ, nơi miền tế sắp hiệp bông rùm tô chạy trấn tiết, bác góp đôi lạc nặng đập bón kháng lịch. Tì ní thêm tiền, miền xong thân ni xâm rạp lần cội quần phát ca, miền công bố đo tử đập rộng bay mê tiết phòng. Sthani coi con phá cá chơi ở phía nhiều mơ khơi tê sập hiệp giang chậm lại bị lời cho coi con khơi tu tiền phum phá cá tí pí mơ khơi tê tập hiệp phô lật phá cá làm ơ rồi bỏ bởi chí chân sạch đẹp một căn sạch đẹp phá nhiều tê sạch chó lông ở rộng cho khăn nông bò sầm bẩn nê bản đá bởi phết phá cá phá tê ná cọ miên phá cá nê cớp đoàn phá lử ban bằng cớp đầy bò sầm bẩn nê phá cá cớp bởi phết nên nơi phụng phá ca sát đẹp mà mình nhức khăn nông ca nghĩa nơi mốc nực nệ tiết khả rời đấy ao chắc dư vật rồi bọc luôn. Kế thuê ca đôi phía diễm đâm bấy thay tòm ao chầm ca phá ca chanh phá ca chầm rồi đấy. Bộ ấy chầm vô kế ao ca bọn cho chân nam Việt Nam cứ chế bệ đàn nệ nơi phụng rồi bó rộng bàn bạc chầm nền khu vô.